បន្ទាប់ពីបានធ្វើតេស្តលើប្រតិបត្តិការហោះហើរឆ្លរបងលើកដំបូងការពិពេកក៏ឡងទៅថ្មីថ្មីនេះនៅថ្ងៃទី5ខែមិថុនាឆ្នាំ2023មន្ត្រីពាក់ព័ន្ធរួមជាមួយដំណាងក្រុមហ៊ុន Samsung Akashianathan អន្តរជាតិសៀមរាបអង្គរបានធ្វើការហោះហើរជាលើកទី2ជាមួយនឹងការទៅទស្សនាក្នុងភៀបជោគជ័យកូអិកកត់សម្គាល់ ឯកឧត្តមទឹករិតសម្រាប់រដ្ឋមន្ត្រីព្រឹទ្ធភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការតម្រង់ទិសសម្រាប់ការសង្ខងអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរឆ្លាប់បានមានប្រសាសន៍ថាក្រមការងារបានឆ្លងកាត់និងដោះស្រាយនៅកងងារជាច្រើនដើម្បីសម្រេចលទ្ធផលនៅពេលនេះហើយលទ្ធផលទាំងនេះកើតឡើងពីការបដិញ្ញាចិត្តនិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមហ៊ុនអនុវត្តកម្រោងជាមួយនឹងការជ្រុំជ្រែងពីគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ ជាមុខគ្នានេះអាយុដាំក៏បានមានប្រសាសថ្លៃអំណរគុណទៅដល់សមាជិកគណៈកម្មការទាំងអស់និងថ្នាក់ដឹកនាំនៃក្រសួងស្ថាប័នពាណិជ្ជកម្មដែលបានគាំទ្រចំពោះកម្រងដ៏ធំនេះសូមជម្រាបថាកម្រង Samsung Acacia សិលាឋានអន្តរជាតិសៀមរាបអង្គរអនុវត្តដោយក្រុមហ៊ុនអង្គរ International Airport Investment Cambodia Co Ltd ក្រោមទុនវិនិយោគចៀង1000លានដុល្លារស្រอตអាមេរិក អតីតជាណ្ឋានអន្តរជាតិនេះបាននឹងកំពុងដំណើរការសាងសង់លើផ្ទៃដីប្រមាណជា700ហិកតាស្ថិតនៅក្នុងស្រុកសុទនីគមខេត្តសិមរាបដែលមានចំងាយប្រមាណ50គីឡូម៉ែត្រពីទីប្រជុំជនក្រុងសិមរាបនិងចំងាយ40គីឡូម៉ែត្រពីរមណីយដ្ឋានអង្គរដែលចំងាយនេះនឹងបានធ្វើឲ្យប៉ះពាល់ដល់ដំបានកាពីបតិកភ័ណ្ឌនោះទេ អាកាសយានដ្ឋានអន្តរជាតិលំដាប់ 4E ជាមួយនឹងផ្លូវរត់ប្រវែង3900ម៉ែត្រនឹងមានសមត្ថភាពឲ្យយន្តហោះគ្រប់ប្រភេទចុះចតបានដោយបំពាក់ជាមួយនឹងបច្ចេកវិទ្យាថ្មីបំផុតសម្រាប់សុវត្ថិភាពនិងសន្តិសុខដល់អ្នកដំណើរជាមួយនឹងកិច្ចច្បដាននិងធ្វើតេស្តសិល្បងជាលើកដំបូងខាងលើនេះបច្ចុប្បន្នដំណើរការ rich jump ប្រតិបត្តិការអាកាសយានដ្ឋានកော့សម្រាប់បាន38សកម្មភាពនៅក្នុងចំណោមសកម្មភាពសរុបចំនួន79 ໃນផែនការវិចិត្រកម្មប្រតិបត្តិការអាកាសសេនដ្ឋានໄດ້ទទួលបានការឯកភាពពីរដ្ឋាភិបាលលើការដាក់ឲ្យអនុវត្តផែនការប្រតិបត្តិការតាមរយៈសតជនោចុះថ្ងៃទី15ខែធ្នូឆ្នាំ2022បន្ថែមពីនេះក្រុមហ៊ុនបារិចំប្រតិបត្តិការបានប្តេជ្ញាចិត្តនៅក្នុងការខិតខំប្រឹងប្រែងដើម្បីបំចប់សកម្មភាពដែលនៅសេសសល់ឲ្យបានទាន់ពេលវេលាដើម្បីឈានទៅសម្រេចដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងខែតុលាឆ្នាំ2023ខាងមុខនេះឆាប់ៗ